2 Star និយាយមែនការលក់ម្ហូបអាហារនេះមួយណាក្រៅពីរសជាតិឆ្ងាញ់គុណភាពអនាម័យហើយបើសិនជាសេវាកម្មយឺតយ៉ាវគឺថាចូលតែម្ដងលេងចូលហើយហើយសម្រាប់កន្លែងនេះវិញ 2 Star ទៅពីរដងឲ្យពុកម៉ែបងប្អូនដោយសារតែនៅទីនេះរសជាតិឆ្ងាញ់សេវាកម្មលឿនរហ័សទៀតព្រោះថានៅពេលដែលយើងចូលទៅដល់អង្គុយភ្លាមគឺគាត់ដាក់ឲ្យភ្លាមតែម្ដងហើយបាននិយាយពីបរិមាណលក់គឺថាដាច់មែនតែនគ្រាន់តែសាច់មួយថ្ងៃគឺចូល50គីឡូហើយ បើនិយាយពីផ្លូវដឿងហែមអូអាស័យវិញគឺថាសបោអាហារឆ្ងាញ់ឆ្ងាញ់លក់មែនតើហើយសម្រាប់ Two Star មកនេះគឺថាមានឈ្មោះបាយស្រូបអូរស័យគឺគាត់លក់នៅក្នុងផ្លូវដឿងហែមណាហើយមើលតែបរិមាណបាយដែលគាត់ដាំទៅគឺថាទាំងរៀបជួរជាឆ្នាំងតែម្ដងហើយនេះក៏គាត់មានទឹកស៊ុបពិសេសដែរទឹកស៊ុបធម្មតាគឺគាត់ថែមឲ្យប៉ុន្តែបើយើងចង់បានប្រហិតគឺថាយើងអាចអេដលួយពីលើទៅហើយនេះគឺជាកន្លែងដែលគាត់ប្រឡាក់សាច់ជ្រូកក៏ពុកម៉ែបងប្អូនសាច់ជ្រូកបូកជាមួយនឹងភ្លៅមាន់អីមកថ្ងៃគឺថាខ្ទង់50គីឡូជាងពុកម៉ែបងប្អូនហើយសម្រាប់សាច់នេះគឺគាត់មានតិចនិចប្រឡាក់ពិសេសណាគឺអត់មានប្រអាប់ទុកយូរទេលក្ខណៈថាប្រឡាក់ភ្លាមគឺចំអិនភ្លាមតែម្ដងនិយាយទៅផ្នែកលក់ដោយលក់ចំអិនដោយចំអិនដោយសារតែនៅទីនេះលក់ដាច់ហើយអញ្ចឹងកន្លែងមួយមួយបើសិនជាលក់ដាច់យើងមិនចាំបាច់ឆ្ងល់ទេយើងមើលទៅលើគុណភាពថាតើមូលហេតុអីបានគេលក់ដាច់នៅកន្លែងគាត់គឺមានចំណុចពិសេសខ្លាំងមែនតែនពុកម៉ែបងប្អូនពាក់ព័ន្ធទៅនឹងរសជាតិសាច់របស់គាត់ណាគឺគាត់សាច់ជ្រូកចេញមក juicy មែនតែនហើយបើនិយាយពីភ្លើមាន់ណាគឺគាត់ចំអិនបានល្អណាស់ងាកមកពងទាក្លុកពុកម៉ែបងប្អូនគឺថាគេមានតិចនិចជៀនឡើងស្ដើងលក្ខណៈថាបាយបឋមពុកម៉ែបងប្អូនហើយថាហាន់ឡើងតសៃឆ្មើឆ្មើតែម្ដងហើយនៅទីនេះក៏មានជាប្រភេទសាច់ជ្រូកអាំងដែរអញ្ចឹងនៅពេលដែលយើងញ៉ាំគឺថាអាចកំងទៅតាមនឹងឲ្យគាត់គិតលុយទៅតាមនឹងអញ្ចឹងណាក៏ប៉ុន្តែនៅកន្លែងគាត់តម្លៃសមរម្យមែនតើពុកម៉ែបងប្អូនគឺថាមួយចានផ្ដើមពី5000អញ្ចឹងណាក៏ប៉ុន្តែបើចានពិសេសវិញគឺ7000ហើយសម្រាប់មានជាប្រភេទបាយស្រូបមានជៀនពងទាត្រីប្រមាហ្នឹងគឺ7000ណាពុកម៉ែបងប្អូនបើនិយាយទៅនៅទីនេះគឺមានច្រើនជម្រើសហើយម៉ួយរបស់គាត់គឺថាមកអត់ចេះដាច់ទេបន្តបន្ទាប់ហើយ Twister ទៅនេះគឺទៅជាមួយនឹង Freshly Freshly លក្ខណៈថារសជាតិជូរអែមជូរអែមជាផលិតផលដែលផលិតនៅក្នុងប្រទេសកម្ពុជា Freshly គឺថាដាក់ទៅស្លាប់បំពង់កតែម្ដងហើយនេះគឺជាបាយមួយចាននេះអាពិសេសពុកម៉ែបងប្អូនបើនិយាយទៅមានទាំងពងទាជាប់ភ្នៅពងទាខហើយសាច់ជ្រូកជាប់ខ្លាញ់និយាយទៅគឺថាគ្រប់សពចូលគ្នាតែ7000ទេហើយសម្រាប់បាយពងទាចៀនត្រីប្រមាណនេះក៏តម្លៃ7000ដែរបើនិយាយទៅតម្លៃនេះគឺសមរម្យមែនតើហើយសម្រាប់នៅកន្លែងគាត់គឺបើយើងទៅញ៉ាំផ្ទាល់អីគឺបើកលក់ពីម៉ោង6ព្រឹករហូតដល់ម៉ោង12ថ្ងៃត្រង់ក៏ប៉ុន្តែបើសិនជាវិចខ្ចប់គឺគាត់ទទួលរហូតដល់ម៉ោង9យប់ពុកម៉ែបងប្អូនហើយមាននៅតាម app គឺ app Wow Now eGet Grab ក៏ដូចជា Food Panda អញ្ចឹងណាអញ្ចឹងសម្រាប់វីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេកុំភ្លេចទៅភ្លក់ណាbye bye.